นี่ยตู សត្វជ្រឹងបាទសត្វជ្រឹងនេះហើរមកពីព្រះរាជដំណាក់នៅក្នុងក្រុងសៀមរាបបាទក្នុងក្រុងសៀមរាបបាទសត្វជ្រឹងហើរពីម៉ោង6ល្ងាចរហូតដល់ម៉ោងប៉ុណ្ណេះវាទៀនអស់ទៀតរឹបបាទរឹបពឿនរឹបលៀនឃើញអីចាអស់នៅនៅនៅអីគេនៅអស់ហើយនៅអស់ហើយមិនមានចែកផ្សារទេចា